ប្រមួយគណៈបកប្រជាជនកម្ពុជាបានស្ដារនឹងអភិវឌ្ឍសេដ្ឋកិច្ចឲ្យរីកចម្រើនប្រកបដោយចីរភាពសម្រាប់បានកំណើនខ្ពស់ជាបន្តបន្ទាប់ជំនះបានឆាប់រហ័សនៅឥទ្ធិពលនៃវិបត្តិសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអន្តរជាតិមកលើសេដ្ឋកិច្ចជាតិតេទៀងបានអ្នកវិនិយោគឲ្យមកបង្កើតរោងចក្រសហគ្រាសធនាគារមជ្ឈមណ្ឌលពាណិជ្ជកម្មកសិដ្ឋានសំណង់ធំធំ សេវាកម្មទេសចរបង្កើតការងារមុខរបរនិងចំណូលជូនប្រជាជនកម្ពុជាត្រូវបានវាតម្លៃថាជាប្រទេសទី15លើពិភពលោកដែលសម្រេចបានកំណើនសេដ្ឋកិច្ចខ្ពស់ក្នុងរយៈពេល10ឆ្នាំចុងក្រោយជាប្រទេសទី5ក្នុងចំណោមប្រទេសកំពុងអភិវឌ្ឍដែលអាចនឹងសម្រេចបាននូវគោលដៅអភិវឌ្ឍសហសវត្សនិងថិតក្នុងចំណាត់ថ្នាក់ទី1នៅអាស៊ីប៉ាស៊ីហ្វិក ដែលបានសម្រេចវឌ្ឍនភាពល្អប្រសើរក្នុងការកែលម្អសូចនាករផ្នែកសង្គមគិច្ច 7 គណៈបកប្រជាជនកម្ពុជាបានធ្វើអន្តរាគមន៍ជួយដោះស្រាយទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពក្នុងការជួយសង្គ្រោះប្រជាជនដែលទទួលរងគ្រោះដោយទឹកជំនន់គ្រោះរាំងស្ងួតខ្យល់ព្យុះនិងគ្រោះមហន្តរាយផ្សេងៗទៀត រក្សាបានប្រកបដោយភាពនៃការរស់នៅរបស់ប្រជាជនរងគ្រោះនិងដំណើរការអភិវឌ្ឍ 8 គណៈបកប្រជាជនកម្ពុជាបានកសាងខឿនការពារជាតិរបស់ប្រជាជនយ៉ាងរឹងមាំការពារបានគុតមុតនៅអធិបតេយ្យបូរណភាពទឹកដីនិងកេរមរតកវប្បធម៌ជាតិរបស់កម្ពុជាដោះស្រាយបញ្ហាព្រំដែនជាមួយប្រទេសវៀតណាមនិងប្រទេសឡាវដោយជោគជ័យ សម្រាប់ការបោះបង្គោលខណ្ឌសីមាព្រំដែនគោកជាមួយប្រទេសទាំងពីរបានជិតរួចរាល់ហើយបាននឹងកំពុងកសាងខ្សែបន្ទាត់ព្រំដែនជាមួយប្រទេសជិតខាងប្រកបដោយសន្តិភាពមិត្តភាពសហប្រតិបត្តិការនិង អភិវឌ្ឍ9គណៈបកប្រជាជនកម្ពុជាបានសម្រេចជោគជ័យក្នុងការធ្វើសមាហរណកម្មព្រះរាជាណាចក្រកម្ពុជាជាមួយសហគមន៍អន្តរជាតិទាំងក្នុងក្របខ័ណ្ឌអនុតំបន់តំបន់ និងក្របខ័ណ្ឌអន្តរជាតិមានទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការល្អជាមួយគ្រប់ប្រទេសដែលបាននាំមកនូវការគាំទ្រនិងជំនួយឧបត្ថម្ភយ៉ាងច្រើនសម្រាប់ការអភិវឌ្ឍប្រទេសជាតិក្នុងឋានៈជាប្រធានអាស៊ានកម្ពុជាបានធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ានខែមេសានិងខែវិច្ឆិកាឆ្នាំ2012កិច្ចប្រជុំកំពូលអាស៊ីបូព៌ាកិច្ចសន្ទនាអាស៊ានជាសកល ដែលជាលើកទី1ក្នុងប្រវត្តិអាស៊ាននិងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីអាស៊ានពាក់ព័ន្ធផ្សេងទៀតព្រមទាំងកិច្ចប្រជុំសំខាន់ៗជាច្រើនទាំងក្នុងក្របខ័ណ្ឌតំបន់និងអន្តរជាតិប្រកបដោយជោគជ័យជាមួយគ្នានេះកម្ពុជាបានចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកនិងអង្គការអន្តរជាតិផ្សេងៗទៀតនិងបានចូលរួមយ៉ាងសកម្មក្នុងការបំពេញបេសកកម្មថែរក្សាសន្តិភាពនៅប្រទេសមួយចំនួន ក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិបានធ្វើឲ្យសម្រេចការចុះបញ្ជីប្រាសាទអង្គរវត្តប្រាសាទព្រះវិហារនិងសម្បត្តិវប្បធម៌អរូបីនៃមនុស្សជាតិមួយចំនួនទៀតក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនិងត្រូវបានជ្រើសរើសឲ្យធ្វើជាម្ចាស់ផ្ទះទទួលរៀបចំកិច្ចប្រជុំគណៈកម្មាធិការបេតិកភណ្ឌពិភពលោកនៅឆ្នាំ2013ជាឆ្នាំដែលកម្ពុជាធ្វើជាប្រធាននៃគណៈកម្មាធិការនេះ ឆ្លងតាមបណ្ដាសមិទ្ធផលជាប្រវត្តិសាស្ត្រដ៏ថ្លៃថ្លាបំផុតដោយបានបង្ហាញខាងលើនេះបានឆ្លុះបញ្ចាំងឲ្យឃើញច្បាស់នៅភាពត្រឹមត្រូវទាំងខាងនយោបាយនិងការអនុវត្តរបស់គណៈបកប្រជាជនកម្ពុជាក្នុងការដឹកនាំប្រទេសនៅគ្រប់ដំណាក់កាលសរុបមករយៈពេល34ឆ្នាំនៃដំណើរជាតិកម្ពុជាបានបញ្ជាក់ច្បាស់ហើយនូវភាពជាម្ចាស់សមត្ថភាព និងសក្តានុពលរបស់ប្រជាជាតិយើងនៅក្នុងការកសាងប្រវត្តិសាស្ត្ររបស់ខ្លួនប្រកបដោយមោទនភាពដែលបានប្រែក្លាយទឹកដីកម្ពុជាពីទឹកដីមរណៈនៅក្រោមរបបប្រល័យពូជសាសន៍មកជាទឹកដីអភិវឌ្ឍដ៏រស់រវើកជាមួយនឹងស្នាមញញឹមនិងក្តីសង្ឃឹមរបស់ប្រជាជនបច្ចុប្បន្នប្រជាជនកម្ពុជាកំពុងរស់នៅយ៉ាងសុខដុមរមនាហើយរួបរួមសាមគ្គីគ្នាជាធ្លុងមួយ ខិតខំបញ្ចេញអស់កម្លាំងកាយកម្លាំងចិត្តដើម្បីកសាងអភិវឌ្ឍមាតុភូមិអភិវឌ្ឍមូលដ្ឋានភូមិឃុំសង្កាត់និងលើកស្ទួយជីវភាពរស់នៅឲ្យកាន់តែប្រសើរឡើង
ឈានឆ្ពោះទៅរកអនាគតមួយដ៏រុងរឿងដែលគ្មានការកើតឡើងជាថ្មីទៀតនៅគ្រោះមហន្តរាយដូចពីអតីតកាល។